I'm done trying to make y'all comfortable. For the record, ain't trying to link, no time to waste. For the record. Hey សួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទចង់សៃអញ្ចឹងខ្ញុំត្រឡប់មកវិញហើយបន្ទាប់ពីបាយពីអ្នកទាំងអស់គ្នាមួយរយៈ Studio Cambo ក៏បានរៀបចំឲ្យបាន 30% ដែរយ៉ាត្រូវហើយគឺទៅតែ 30% ទេហើយលើកនេះខ្ញុំបានរៀបចំបរិយាកាសនៃក្រុមធ្វើការឲ្យបានទូលាយជាងមុនពណ៌ស្រស់រចនាបថ Cambo បំពាក់អំពូលឲ្យស៊ីទៅនឹងថៃក៏ដូចជា upgrade តុ PC និងកៅអីផងដែរដោយសារយើងចង់ឲ្យក្រុមការងារយើងមានអារម្មណ៍ស្រឡះនិងមិនទទួលបន្ទុកពីបរិយាកាសខាងក្រៅព្រោះខែនេះក្តៅផងនិងភ្លៀងផងអាកាសធាតុរាងកោបន្តិចក៏អាកាសធាតុជាពិសេសខ្ញុំក៏បានដាក់ Samsung Win Free ដែរវាមានរូបរាងទាន់ចំនួនជាងម៉ាស៊ីនត្រជាក់ដទៃវាឆ្លាតមានកម្លាំងខ្យល់ខ្ពស់ជាមួយបច្ចេកវិទ្យា Digital 8 Pole ធ្វើឲ្យបន្ទប់ឆាប់ត្រជាក់ពេញបានលឿននិងសន្សំភ្លើងបានល្អដល់ទៅ 72% រ៉ិតក៏បានធ្វើវីដេអូខ្លីមួយទាក់ទងទៅនឹងម៉ាស៊ីនត្រជាក់នេះដែរដើម្បីកុំឲ្យខាតអញ្ចឹងអ្នកទាំងអស់គ្នាអាចចូលទៅមើលបន្ថែមបាននៅក្នុង Channel Cambo Report អូខេអញ្ចឹងនេះជាការអាប់ដេតបន្តិចទៅដល់អ្នកទាំងអស់គ្នាហើយអ្វីដែលអ្នកចង់ដឹងបន្ថែមគឺ Galaxy A80សូមបញ្ជាក់ថាតាមពិតខ្ញុំមិនត្រូវទាន់បញ្ចេញវីដេអូពី A80 នេះទេដោយសារវានៅមិនដំណើរការស្រួល 100% ព្រោះនេះនៅជាម៉ាស៊ីនតេស្តហើយតម្លៃក៏ដូចជាថ្ងៃចេញលក់ក៏ Samsung មិនទាន់បានប្រកាសច្បាស់នៅឡើយដែរនៅក្នុងទីផ្សារស្រុកយើងតែដោយសារមានការសួរច្រើនពីអ្នកទាំងអស់គ្នាដោយនេះខ្ញុំនឹងបង្ហាញពីបទពិសោធន៍មួយរយៈរបស់ខ្ញុំដែលបានយកវាតាមខ្លួននិងចំណុចមួយចំនួនដែលអ្នកគួរដឹងបន្ថែមពី smartphone ដែលប្លែកបំផុតរបស់ Samsung ដំបូងបើសួរខ្ញុំថាខ្ញុំយល់យ៉ាងណាទៅលើរូបរាងរបស់ A80ខ្ញុំអាចនិយាយបានថា70និង30 70ខ្ញុំឲ្យបន្ទុកទៅលើអេក្រង់ខាងមុខដោយសារវាស្រឡះស្អាតបំពាក់អេក្រង់ធំដល់ទៅ 6.7 inch Full HD Plus និងគ្មានលែនទម្លុះអេក្រង់ឬឆក់នោះទេវាជាអេក្រង់ Super AMOLED ដែលធំជាង S10 Plus និងធំជាង Note 9 ទៀតផងហើយវាក៏ប្រើ sensor scan ម្រាមដៃក្រោមអេក្រង់ផងដែរចំណែក 30% គឺទៅលើការមិនសូវជាចូលចិត្តរបស់ខ្ញុំព្រោះកញ្ចក់ខាងក្រោយវាតោងស្នាមម្រាមដៃពេកហើយវាក៏មានកម្រាស់ក្រាស់ទៀតផងដល់ទៅ 9.3 mm ឯណោះតែបើប្រៀបទៅនឹង Find X វារាងស្ដើងជាងបន្តិចផ្នែក Aluminium Samsung ធ្វើបានល្អដោយសារវាមានសាច់រលោងនិងមិនងាយឡើងស្នាមឆ្កូតដោយសំលោហៈនៅលើ iPhone X ឬ S8 ឡើយបើតាមការប្រើជិត2អាទិត្យមកនេះអញ្ចឹងប៊ូតុងសំឡេងនៅខាងឆ្វេងប៊ូតុងចាក់សោនៅខាងស្ដាំពួកវាស្ថិតនៅចំកន្លែងសម្រាប់ម្រាមដៃបានល្អនិងឡងទៅមកវិញបានលឿនហើយអរគុណ Samsung ដែលបានបំបត្តិប៊ូតុង Bixby ចោលយកវាចេញអញ្ចឹងទៅពិតជាជួយកាត់បន្ថយការរមាស់ចិត្តបានមួយកម្រិតធំដោយនេះយើងមិនពិបាករាវច្រឡំចុចទៀតនោះទេអ្វីដែល Samsung កាត់បន្ថែមគឺរុនដតកាសរុនដតកាសយើងប្រកាសជាមើលដឹងមុនហើយរីឯមួយទៀតគឺរុនស្ដាប់សំឡេងវាលាន់ចេញពីខាងក្នុងវិញ Samsung ធ្វើបែបនេះគឺដើម្បីឲ្យផ្ទៃខាងមុខរលោងស្រិលដល់យើងយកដៃស្ទាបទៅគឺគ្មានកន្លាក់តែម្ដងសម្រាប់រុន speaker មានតែមួយគ្រាប់ទេតែវាលាន់ខ្លាំងគួរសមរុន USB-C នៅកណ្ដាលនិងរុនដាក់ SIM នៅកែងខាងឆ្វេងវាអាចប្រើ SIM 2តែមិនអាចបន្ថែម SD card ក្រៅបានឡើយអ្វីដែលខ្ញុំដឹងដំបូងពីការចាប់កាន់ទូរស័ព្ទនេះគឺវាពិតជាធ្ងន់មែនទែនមិនលេងសើចទេដល់ទៅ220ក្រាមឯណោះដោយសារ A80 បំពាក់ម៉ូទ័រហូតថ្មីនៅក្នុងតួខ្លួនបន្ថែមអញ្ចឹងវាជាការកាត់កងតែសម្រាប់ការកាន់ប្រើយើងមិនទទួលអារម្មណ៍ថាទើសដៃឬពិបាកកាន់ក្តោបឡើយព្រោះក្នុងវារាងកោងទាលមកខាងមុខនិងមានគែមមូលល្អផងដែរ Galaxy A80 ជា smartphone ដំបូងបំផុតដែលបំពាក់ chip Snapdragon 730ទំហំ8 nanometer ជាមួយ GPU Adreno 618រត់នៅក្នុងល្បឿន 2.2 GHz កម្លាំងប៉ុណ្នេះស្ថិតនៅលំដាប់ខ្លាំងបង្គួរដែរដោយបន្ទុកនៅក្នុង Antutu វាទទួលបាន 200,000 ជាងហើយទៅលើការតេស្តមួយរយៈមកនេះទាំង game និង app ក៏ដូចជា menu រត់បានរលូនល្អដោយសារ One UI នៅលើ Android Pie ជួយបានមួយផ្នែកធំដល់ល្បឿនបទពិសោធន៍ប្រើនិងការរុញបន្ថែមដោយ RAM 8GB វាក៏បំពាក់ទំហំផ្ទុក 128GB មកស្រាប់ផងដែរអញ្ចឹងនេះជា smartphone ធំដែលមានអេក្រង់ធំនិងម៉ាស៊ីនហូតចុះឡើងតែរៀងសោកស្ដាយដោយថាមពលថ្មវាបំពាក់ត្រឹម 3700 mAh ប៉ុណ្ណោះលទ្ធផលបន្ថែមទៀតខ្ញុំនឹងតេស្តនៅលើម៉ាស៊ីនចុងក្រោយតែខ្ញុំអាចបង្ហាប់ប្រាប់មុនថាថាមពលថ្មវាស្ថិតនៅកម្រិតស្តង់ដារពណ៌លឿងរបស់ខ្ញុំប៉ុណ្ណោះមកដល់ពេលនេះយើងឃើញ smartphone ប្រើកាមេរ៉ាហត់ចេញពីទូខ្លួននិងងើបចេញច្រើនមានទាំងក្រឡោះទៀតផងចំណែក A80 ប្រើកាមេរ៉ាបង្វិលដែលហត់ចេញពីទូខ្លួនវាជាលើកទី1សម្រាប់ Samsung ហើយវាក៏គួរឲ្យចាប់អារម្មណ៍ខ្លាំងដែរដោយនេះវេទមន្តដែលគេធ្វើនៅលើម៉ាស៊ីននេះគឺគោលដៅចម្បងបែបងាយប្រើកាមេរ៉ាក្រោយជាកាមេរ៉ាមុខកាមេរ៉ាមុខជាកាមេរ៉ាក្រោយ ដោយនេះវាតែមួយវាផ្ដល់ឲ្យយើងទទួលបានគុណភាពខ្ពស់របស់ lens ក្រោយសម្រាប់ selfie ឬថតវីដេអូដោយនៅពេលមិនទាន់ហត់ចេញកាមេរ៉ានឹងរក្សានៅក្នុងខាងក្រោយវាមិនលៀនចេញមកក្រៅខ្លាំងទេហើយនៅពេលយើងផ្លាស់មកមុខងារ selfie
វានឹងងើបចេញពីទូខ្លួនរួចបង្វិលបន្ទះដុំឡានមកខាងមុខវិញនិយាយទៅនៅពេលមើលចលនានៃការងើបចេញបង្វិលនិងដាក់ចូលវិញបង្វិលឡានទៅក្រោយគឺពិតជាពេញអារម្មណ៍មែនតើចំណែកសំឡេងម៉ូទ័រវាក៏លាន់រៀងខ្លាំងគួរសមផងដែរល្បឿននៃការហត់ចេញចូលវារៀងយឺតបន្តិចសម្រាប់ខ្ញុំដោយសារវាត្រូវហត់ចេញរួចបន់ក្រឡោះកាមេរ៉ាហើយមានចំណុច3ដែលអ្នកគួរដឹងបន្ថែមនោះគឺថានៅពេលដែលយើងធ្លាក់ទូរស័ព្ទពីដៃទូម៉ូទ័រវានឹងលឹបចូលទៅវិញដោយស្វ័យប្រវត្តិដោយ OnePlus 7 Pro ដែរគ្រាន់តែ A80 ប្រកាសចេញមុនហើយមួយទៀតខ្ញុំក៏បានសាកទាញវាដោយប្រើកម្លាំងដៃដែរខ្ញុំសម្គាល់ឃើញថាសម្ពាធវាពិតជាតឹងមែនតើទាំងការរុញចូលក៏មិនធូរដូចជា Find X ឡើយចំណែកទី3គឺថាវាមិនមានអាក្រោះការពារទឹកបានទេដោយសារវាមានចន្លោះនៅលើទូខ្លួនដោយនេះវាអាចស្វាគមន៍ឲ្យទឹកចូលបានបើសិនជាមិនប្រយ័ត្នចំណែកកាមេរ៉ាទាំង3គ្រាប់នេះមានសមត្ថភាពផ្សេងៗគ្នាវាមាន lens ដើម48 megapixel lens បន្ទាប់ជា sensor ទូលាយ8 megapixel 123 degree និងចុងក្រោយជា TOF 3D camera ដែលបើកឲ្យយើងថតប្រៀបផ្ទៃខាងក្រោយបានល្អអាចថតវីដេអូបែប live focus និងប្រើទៅលើមុខងារ AR ផងដែរ lens តែមួយអញ្ចឹងដោយនេះយើងអាចថតវីដេអូ 4K បានព្រមគ្នាឆ្លាស់ទៅមុខមកក្រោយជាមួយគុណភាពសំឡេងខ្ពស់ទៀតផងអូខេអញ្ចឹងអ្នកទាំងអស់គ្នាហើយនេះគឺជាវីដេអូកម្រិត 4K ដែលខ្ញុំថតចេញពីកាមេរ៉ារបស់ Galaxy A80 អញ្ចឹងចំណុចពិសេសរបស់វានោះដោយសារវាប្រើ lens ដើមអញ្ចឹងយើងអាចធ្វើការឆ្លាស់ពី lens ខាងមុខទៅ lens ខាងក្រោយបានអូខេអញ្ចឹងពេលនេះខ្ញុំនឹងធ្វើការឆ្លាស់ទៅ lens ខាងក្រោយអញ្ចឹងវាមិនធ្វើឲ្យដាច់នៅពេលដែលយើងបដូរពី lens មុខទៅ lens ក្រោយទេវាល្អសម្រាប់ការដើរនិយាយផងថតជាលក្ខណៈ vlog ផងហើយវាជាចំណុចពិសេសមែនតើអូខេអញ្ចឹងខ្ញុំនឹងធ្វើការឆ្លាស់មក lens ខាងមុខវិញអញ្ចឹងនេះជាការបង្ហាញត្រួសត្រាសក៏ដូចជាចំណាប់អារម្មណ៍ដំបូងរបស់ខ្ញុំទៅនឹង Samsung Galaxy A80 នៅពេលម៉ាស៊ីន final មកដល់ដៃខ្ញុំនឹង review បង្ហាញបន្ថែមឲ្យបានលម្អិតជាងនេះដើម្បីឲ្យអ្នកទាំងអស់គ្នាយល់បានកាន់តែច្បាស់ទៅលើគុណភាពរូបភាព software មុខងារកម្លាំងក៏ដូចជាថាមពលថ្មអរគុណសម្រាប់ការទស្សនាបើចូលចិត្តកុំភ្លេចចុច like Sub និង Share ផងហើយខ្ញុំនឹងជួបអ្នកទាំងអស់គ្នានៅវីដេអូក្រោយទៀត